ដឹងទេក្រុមហ៊ុនទាំង10នេះហើយមានតម្លៃថ្លៃជាងគេបំផុតនៅលើពិភពលោកក្នុងដំណើរនៃការវិវត្តរបស់សេដ្ឋកិច្ចពិភពលោកក្រុមហ៊ុនធំៗជាច្រើនបានក្លាយជាប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍របស់អ្នកវិនិយោគនិងអ្នកលេងទីផ្សារគណៈក្រុមហ៊ុនទាំងនោះត្រូវបានសង្កេតឃើញថាភាគច្រើនរកស៊ីទៅលើវិស័យបច្ចេកវិទ្យាគ្រឿងអេឡិចត្រូនិកប្រព័ន្ធផ្សព្វផ្សាយសង្គមប្រេងនិងអូស្មន់ជាដើមយ៉ាងណាបើផ្អែកតាមការចុះផ្សាយពី Forbes India បានដឹងថាខាងក្រោមនេះគឺជាក្រុមហ៊ុនកម្ពុជាទាំង10មានតម្លៃទីផ្សារថ្លៃបំផុតនៅលើពិភពលោកគឺត្រឹមថ្ងៃទី26ខែកញ្ញាឆ្នាំ2024ទី1ក្រុមហ៊ុន Apple មានតម្លៃទីផ្សារប្រមាណ 3.441 ត្រីលានដុល្លារទី2ក្រុមហ៊ុន Microsoft មានតម្លៃទីផ្សារប្រមាណ 3.221 ត្រីលានដុល្លារទី3ក្រុមហ៊ុន Nvidia មានតម្លៃទីផ្សារប្រមាណ 3.029 ត្រីលានដុល្លារទី4ក្រុមហ៊ុន Amazon មានតម្លៃទីផ្សារប្រមាណ 2.020 ត្រីលានដុល្លារទី5ក្រុមហ៊ុន Alphabet មានតម្លៃទីផ្សារប្រមាណ 1.789 ត្រីលានដុល្លារទី6ក្រុមហ៊ុន Saudi Aramco មានតម្លៃទីផ្សារប្រមាណ 1.789 ត្រីលានដុល្លារទី7ក្រុមហ៊ុន Meta Platform មានតម្លៃទីផ្សារប្រមាណ 1.437 ត្រីលានដុល្លារទី8ក្រុមហ៊ុន Berkshire Hathaway មានតម្លៃទីផ្សារប្រមាណ 975.58 ពាន់ដុល្លារទី9ក្រុមហ៊ុន TSMC មានតម្លៃទីផ្សារប្រមាណ 945.68 ពាន់ដុល្លារទី10ក្រុមហ៊ុន Eli Lilly មានតម្លៃទីផ្សារប្រមាណ 832.49 ពាន់ដុល្លារ